Ý, mày tao đi. Mày tao đi ơi. Thank you.
30 លីត្រតែបាត់ទេមកកាត់ខ្ញុំចង់3លីត្រខ្ញុំដាក់កាន30លីត្រមកទៅខ្ញុំទៅបានហើយចាំបាច់ជួយបាញ់ស្អីអូយទីយើចង់ងារទៅចុះមិនរត់ចេញឥឡូវវាចេញមក5មក5ទៅទៅមកចាំខ្ញុំកាំងអូយនេះសុខអត់ពាក្យខ្ញុំដើរអាប់ហើយវិញចង់និយាយមកលុយថាម៉េចហើយឲ្យ5ដងហេអាវត្តមកយាយយាយទេញោមបានឃើញខ្ញុំលោកបាទដល់ពេលនេះអញ្ញាធិរឿងរស់ពីខ្ញុំស្ដាប់ដល់